ទស្សនិកជនជាទីគោរពអាយដាមកតេទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលមានប្រជាប្រិយភាពក្នុងនេតការថ្មីនេះណែនាំឲ្យគណៈរដ្ឋមន្ត្រីអនុវត្តកិច្ចការឲ្យមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់អាយដាមកតេទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដែលមានប្រជាប្រិយភាពក្នុងនេតការថ្មីនេះបានណែនាំឲ្យមន្ត្រីជាសមាជិកសមាជិការាជរដ្ឋាភិបាលត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពនិងការទទួលខុសត្រូវខ្ពស់បំផុតនៅរបៀបរបបការងារនិងភារកិច្ចដែលមានចែងក្នុងសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023ការណែនាំនេះបានធ្វើឡើងក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដំបូងនាព្រឹកថ្ងៃប្រហ័សទី24ខែសីហាឆ្នាំ2023បរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ